ไอ้ดาลนี่จองจำมันพลิกจำจวบจีนิกឆ្លៀតក្នុងឱកាសនៃទិវាអន្តរជាតិនារី8មីនាខួប111ឆ្នាំ2022នេះខ្ញុំសូមឆ្លៀតឱកាសគោរពជូនពរស្ត្រីដែលរស់នៅក្នុងទូទាំងប្រជាជាតិកម្ពុជានិងក្រុមគ្រួសាររបស់គេសូមឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនព្រមទាំងទទួលជោគជ័យនៅលើក្តីសង្ឃឹមនិងសុបិនរបស់គេអាស្រ័យនេះខ្ញុំសូមឆ្លៀតឱកាសអរគុណនាងជូនទៅស្ត្រីដោយមានការគាំទ្រពីក្រុមគ្រួសារសម័យស្ត្រីខិតខំអភិវឌ្ឍសមត្ថភាពខ្លួនស្របតាមការវិវត្តនៃសង្គមតាមប្រក្រតិភាពកន្លងថ្មីនេះហើយឲ្យคลายទៅជាធនធានដ៏មានតម្លៃប្រកបដោយនវានុវត្តនិងទេពកោសលដើម្បីចូលរួមយ៉ាងសកម្មក្នុងកិច្ចអភិវឌ្ឍរបស់ប្រទេសជាតិសូមឲ្យទទួលជោគជ័យនៅក្នុងបេសកកម្មថ្មីនេះចាសសូមអរគុណ